សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើលោកលាក់សាច់គោចាសូមចេញទៅតាមដានជាមួយអ្នកខ្ញុំទាំងអស់គ្នាSubscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.